ជំរាបសួរបងប្អូនពូមីងតាយាយទាំងអស់គ្នាមកពីសាបបរពេលព្រឹកបាទសាបបរពេលព្រឹកល្អបងប្អូនព្រះវៀនយើងល្អដំណើរការបានល្អហើយភាសាបវរបានច្រើនយើងនោមក៏ស្រួលនោមបានច្រើនវាមិននឹងពោះមែនតែយើងកាពះវៀនយើងល្អអញ្ចឹងបងប្អូនបលឹមឡើងកុំភ្លេចបបរតហូបទៅបាទខ្ញុំនៅផ្ទះខ្ញុំធ្វើអញ្ចឹងខ្ញុំព្យាយាមធ្វើអញ្ចឹងដែរយើងមានពេលខ្ជិលដូចគ្នាតែខ្ជិលកិច្ចមិនរួចពីការហូបដែរមែនអត់បងប្អូនណាខ្លះចូលចិត្តហូបបបរលើកដៃជួយ like ជួយ share ម្នាក់មួយផងណាបាទបាទអរគុណច្រើនបងប្អូនហើយឆ្លៀតនិយាយតិចតាក់ទងជាមួយនឹងកងទ័ពជួរមុខយើងខែនេះលងាផងហើយក្របភ្លើងផងមិនដឹងថាពួកគាត់យ៉ាងម៉េចទេបងប្អូនហើយខ្ញុំតំណោះមែនតែនបងប្អូនបាទម្សិលមិញថ្ងៃទី12ខ្ញុំឆ្លៀតបានជួយចេញសាងឡានមួយកានដែរគាត់ស្នើសុំសាងឡានជូនមនុស្សមកពេទ្យដែលគាត់ត្រូវរបួសហ៎បងប្អូននឹងឲ្យយើងគ្មានអីច្រើនក៏បានតិចតួចសាងឡានមួយកានអីក៏ជួយគ្នាទៅព្រោះយើងនៅនេះសនុកសុកស្រួលហូបស្រួលដេកស្រួលដើរស្រួលអញ្ចឹងណាមានបងប្អូនខ្លះក៏កំពុងតែផឹកស៊ីសបាយហឹកហាក់ដោយមិនគិតគូរខ្វល់ខ្វាយពីការលំបាករបស់កងទ័ពទេអញ្ចឹងសូមអធិស្ឋានផងមើលខ្ញុំនិយាយទៅខុសបាទអរគុណច្រើនបងប្អូនបាទខុសត្រូវសូមអធិស្ឋានជម្រាបលាបងប្អូនជួបគ្នាវីដេអូក្រោយ។